បាទសូមស្វាគមន៍ប្រិយមិត្តនិងមិត្តដែលស្ដាប់ទាំងអស់គ្នាជាទីមេត្រីគណៈពេលនេះផងដែរសូមលើកយកនៅព័ត៌មានថ្មីមួយទៀតមកជម្រាបជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបានជាទីស្ដាប់បាទដែលព័ត៌មានមួយនេះមានចំណងជើងថាក្រោយបាត់មុខមួយរយៈដោយសារជំងឺសាហាវពេលនេះបាទលោក UNESCO បានលេចមុខនៅក្នុងកម្មវិធីទូរទស្សន៍បណ្ដាហើយបាទចង់ដឹងរឿងរ៉ាវរបស់លោក UNESCO យ៉ាងណានោះយើងវិលមកតាមដានខ្លឹមសារនៃព័ត៌មានបាទទាំងស្រុងជាមួយគ្នាទាំងអស់គ្នាតែម្ដងបងប្អូនប្រិយមិត្តនិងមហាជនជាច្រើនបានដឹងរួចមកហើយចំពោះបញ្ហាជំងឺរបស់តារាសម្ដែងដ៏ល្បីគឺលោក UNESCO បានទទួលរងនូវជំងឺរ៉ាំរ៉ៃនិងបានបង្កឲ្យប្រែក្លាយទៅជារូបរាងបាទមានភាពស្គាំបាទស្គមស្គាំងដល់គួរឲ្យអាណិតដែលតម្រូវឲ្យលោកត្រូវធ្វើការបាទលាងឈាមជាញឹកញាប់និងត្រូវវះកាត់ក្រលៀនថ្មីដែលត្រូវចំណាយអត្ថវិការជាច្រើនដុល្លារបន្ទាប់ពីជំងឺរបស់តារារូបនេះកាន់តែឈានដល់ដំណាក់កាលមួយមានការប្រួយបារម្ភជាខ្លាំងក៏មានសប្បុរសជនខ្មែរជាច្រើនបាននាំគ្នាបានជួយជាថវិកាម្នាក់បន្តិចម្នាក់បន្តិចរហូតធ្វើឲ្យតារារូបនេះមានលទ្ធភាពទៅធ្វើការវះកាត់ដូរក្រលៀនដោយជោគជ័យនៅប្រទេសឥណ្ឌាមកក្រោយពីត្រឡប់មកវិញជាមួយនៅភាពជោគជ័យក្នុងការវះកាត់បានដូរក្រលៀនថ្មីរបស់តារាសម្ដែងលោក UNESCO រួចមកនោះយើងសង្កេតឃើញថាលោកបានមានសាច់មានឈាមស្រស់ថ្លានិងចាប់ផ្ដើមមានមុខបាត់ពេញថែមទៀតផងហើយជាមួយគ្នានេះដែរលោក UNESCO ក៏បានលេចមុខនៅក្នុងកម្មវិធីទូរទស្សន៍បណ្ដាហើយមិនថាមិត្តភ័ក្ដិក្នុងសិល្បៈក៏ដូចជាមហាជនបានសុទ្ធតែរីករាយចំពោះការវិលត្រឡប់មកចូលក្នុងវិស័យសិល្បៈសាជាថ្មីរួមជាមួយនឹងសុខភាពល្អប្រសើរបែបនេះបាទឃើញថាបាទរូបរាងបាទមុខមាត់បាទស្រស់ថ្លាមែនទែនបាទក្រោយពេលធ្វើការព្យាបាលបាទនៅប្រទេសឥណ្ឌាបាទបានដល់ជោគជ័យបាទក៏សូមជូនពរបាទឲ្យមានសុខភាពល្អបាទបន្តទៀតដើម្បីបម្រើនៅវិស័យសិល្បៈរបស់យើងឲ្យកាន់តែរីកចម្រើនបាទសម្រាប់ព័ត៌មានមកតេតិនទៅនឹងរឿងរ៉ាវរបស់លោក UNESCO ក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងនឹងវិលមកជួបប្រិមត្តពុកម៉ែបងប្អូនសាជាថ្មីនៅព័ត៌មានថ្មីៗបន្តទៀតបាទអរគុណសូមជម្រាបលា